But Cambodia changed mục bạn để sát chết mấy tiếc trong cuộc cả lực lang thảo luận tháp bị bắt đắc nom đại lộ hồn sáng bán prop nơi ông bừa rầm lốp sự thiên manu chưa propon. Sa poor miền thay thay nơi thay ní bán độ sòng sầm đầy lục phái sự phán nẹt nom bị ở bờ luận tháp bị bắt chụp sai thả. Cambodia khmien lời cả rầm lốp bằng pin sự thiên manu cử miền tại cả anh vật chấp chấm buôn nẹt prop khó chấp bắp tai bận đó. Lục phái sự phán à anh thả cả chặt bên thiên cả tự lựa tay tại sự Cambodia cả nắp bắp sự croatia rồi sự Cambodia. សង្គមស៊ីវិលផ្សេងទៀតគឺធ្វើទៅតាមអង្គហេតុនិងអង្គច្បាប់ព្រមទាំងដើម្បីរក្សាសន្តិភាពថ្នប់សាធារណៈតែប៉ុណ្ណោះអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះមិនភ្លេចឡើយនៅការហៅក្រុមសកម្មជនបពប្រឆាំងខ្លះថាជាពួកឧទាមដែលបានធ្វើសកម្មភាពឧទាមមិនមែនជាការបញ្ចេញមតិនោះឡើយលោកបញ្ជាក់ថារដ្ឋាភិបាលរបស់លោកនៅតែរក្សាចំហចាត់វិធានការតាមផ្លូវច្បាប់ឲ្យខ្លាំងតែបាន ការអាងនេះធ្វើឡើងក្រោយពេលដែលក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិចំនួន6រូបកាលពីចុងសប្តាហ៍មុនបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនសម្ដែងក្តីបារម្ភជុំវិញស្ថានភាពនៃការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនៅកម្ពុជាសេចក្តីថ្លែងការណ៍រួមនោះដែលបង្ហាញនៅលើទំព័រ Facebook របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាកាលពីថ្ងៃទី9ខែមករាឆ្នាំ2021បញ្ជាក់ថា អ្វីដែលពួកគេព្រួយបារម្ភនោះគឺការចោទប្រកាន់ការចាប់ខ្លួនការឃុំខ្លួនការបំផិតបំភ័យការឆ្លប់មើលការគម្រាមកំហែងនិងការប្រើប្រាស់កម្លាំងហួសហេតុទៅលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន6រូបបានសម្ដែងការព្រួយបារម្ភចំពោះការឃុំខ្លួននិងការចោទប្រកាន់ទៅលើអ្នកការពារសិទ្ធិមនុស្សកម្ពុជារួមទាំងស្ត្រីជាអ្នកការពារសិទ្ធិមនុស្សនិងអង្គការសិទ្ធិមនុស្សអង្គការសិទ្ធិស្ត្រី
ពួកគេក៏បានសម្ដែងការព្រួយបារម្ភផងដែរចំពោះការចាប់ប្រកាន់បទល្មើសព្រហ្មទណ្ឌនៅមជ្ឈបាយដែលអ្នកការពារសិទ្ធិមនុស្សប្រើប្រាស់ដើម្បីអនុវត្តការងាររបស់ខ្លួនដែលរៀបរៀងដល់សមត្ថភាពរបស់ពួកគេក្នុងការរាយការណ៍និងការតស៊ូមតិប្រឆាំងទៅនឹងការរំលោភសិទ្ធិមនុស្សនៅកម្ពុជា លើពីនេះទៅទៀតពួកគេក៏បានបង្ហាញការព្រួយបារម្ភចំពោះរបាយការណ៍ដែលអះអាងពីការប៉ុនប៉ងរារាំងអ្នកការពារសិទ្ធិមនុស្សក្នុងតាមការឃ្លាំមើលបាតកម្មដាក់ដោយអហិង្សាស្របតាមសិទ្ធិសេរីភាពក្នុងការជួបប្រជុំសកម្មភាពរបស់អាជ្ញាធររដ្ឋាភិបាលទាំងនេះធ្វើឡើងស្របពេលដែលសកម្មជនសិទ្ធិមនុស្សនិងសកម្មជនគណៈបកប្រឆាំងបំពេញការងារក្នុងការការពារសិទ្ធិមនុស្ស នឹងអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេដូចជាសិទ្ធិជួបប្រជុំដោយសន្តិវិធីសិទ្ធិសមាគមនិងសិទ្ធិបញ្ចេញមតិដែលស្របតាមរដ្ឋធម្មនុញ្ញជាដើមក្នុងលិខិតនោះក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងចំឈ្មោះមនុស្សមួយចំនួនដែលត្រូវបានចាប់ខ្លួននាពេលថ្មីៗនេះរួមមានប្រធានសហជីពកម្ពុជាលោករងឈុនប្រដ្ឋជនកើតសរាយលោកហ៊ុនវណ្ណៈលោកថនរដ្ឋាកញ្ញាលោកថាឡាវីលោកមានព្រំមនីលោកមួងសុភ
ដែលមានការចាប់ខ្លួនជនល្មើសពីចុងខែកក្កដារហូតដល់ខែតុលាឆ្នាំ 2020ដោយតុលាការបានចាប់ប្រកាន់ពួកគេពីបទញុះញង់បង្កភាពពុកវោធ្ងន់ធ្ងរដល់សន្តិសុខសង្គម និងឃុំខ្លួនពួកគេនៅពន្ធនាគារព្រៃសររហូតមកទល់បច្ចុប្បន្នដោយកំពុងតែរងចាំការជំនុំជម្រះក្តីក្រុមអ្នកជំនាញសិទ្ធិមនុស្សឬហៅថាក្រុមអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទាំង 6រូបដែលចេញលិខិតរួមនោះគឺអ្នកស្រីរ៉ូណាស្មីត អ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពនៃអ្នកការពារសិទ្ធិមនុស្សនិងអ្នកជំនាញសិទ្ធិមនុស្សបីអ្នកផ្សេងទៀតបាទត្បិតតែកម្ពុជាបានចរចាចោលករណីរំលោភសិទ្ធិមនុស្សនៅកម្ពុជានេះក៏ដោយក៏បន្តែកាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានសម្រេចជាផ្លូវការក្នុងការអនុវត្តនីតិវិធីដក 20% យ៉ាងណាក៏ដោយអឺរ៉ុបបង្ហាញជាផ្លូវការថាកម្ពុជានឹងមានឱកាសទទួលបានភាពអនុគ្រោះពន្ធ 20% នោះមកវិញប្រសិនបើស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រឡប់មករកភាពប្រសើរឡើងវិញនោះ